បណ្ដាមានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ីស្រាអែលបានជំរុញឲ្យ NATO បណ្ដេញទូគីចេញពីបក្សសម្ព័ន្ធយោធាមួយនេះបន្ទាប់ពីលោកប្រធានាធិបតីអឺដូកានបានគំរាមថាប្រទេសរបស់លោកអាចនឹងធ្វើអន្តរាគមន៍ចូលទៅក្នុងប្រទេសអ៊ីស្រាអែលរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោកអ៊ីស្រាអែលខាត់នៅថ្ងៃច័ន្ទទី29ខែកក្កដាបានជំរុញឲ្យ NATO បណ្ដេញទូគីចេញពីបក្សសម្ព័ន្ធយោធាមួយនេះបន្ទាប់ពីលោកប្រធានាធិបតីតៃយីបអឺដូកានបានគំរាមថាប្រទេសរបស់លោកអាចនឹងធ្វើអន្តរាគមន៍ចូលទៅក្នុងអ៊ីស្រាអែលដោយដែលទូគីធ្លាប់បានធ្វើនៅលីប៊ីនិងតំបន់ Nagorno Karabakh កាលពីអតីតកាលនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ក្នុងសេចក្តីថ្លែងការណ៍មួយក្រសួងការបរទេសអ៊ីស្រាអែលបានគូបញ្ជាក់ដូច្នេះថាដោយសារតែការគម្រាមរបស់ប្រធានាធិបតីតូគីលោកអឺដូកានថានឹងឈ្លានពានអ៊ីស្រាអែលព្រមទាំងវោហារសាស្ត្រដ៏គ្រោះថ្នាក់របស់គាត់រដ្ឋមន្ត្រីការបរទេសលោកអ៊ីស្រាអែលខាត់បានណែនាំឲ្យក្រុមមន្ត្រីការទូតធ្វើទំនាក់ទំនងជាមួយសមាជិក NATO ផ្សេងទៀតទាំងអស់ដើម្បីអំពាវនាវឲ្យមានការថ្កោលទោសតូគីនិងទាមទារឲ្យបណ្ដេញតូគីចេញពីបក្សសម្ព័ន្ធយោធាមួយនេះគូបញ្ជាក់ថាលោកអឺដូកានដែលបានចេញមុខរិះគន់សង្គ្រាមអ៊ីស្រាអែលក្នុងតំបន់កាហ្សាបានដឹកឡើងនៅថ្ងៃអាទិត្យសប្តាហ៍មុនថាតូគីអាចនឹងធ្វើអន្តរាគមន៍ចូលអ៊ីស្រាអែលដើម្បីការពារប្រជាជនប៉ាឡេស្ទីនដោយដែលតូគីធ្លាប់បានចូលទៅក្នុងតំបន់ការ៉ាបាក់និងប្រទេសលីប៊ីដែរតែលោកមិនបានបញ្ជាក់លម្អិតថាតើអ្វីទៅជាអន្តរាគមន៍របស់តូគីនោះទេជំវិញការគម្រាមនេះដែរលោកអ៊ីស្រាអែលខាត់បានចោទថាលោកអឺដូកានកំពុងដើរតាមជំហានរបស់អតីតមេដឹកនាំអ៊ីរ៉ាក់លោកសាដាមហ៊ូសេនជាមួយការគម្រាមវាយប្រហារលើអ៊ីស្រាអែលហើយថាលោកអឺដូកានមិនត្រូវភ្លេចនោះទេចំពោះអ្វីដែលបានកើតឡើងលើអតីតមេដឹកនាំអ៊ីរ៉ាក់រូបនេះដែលត្រូវបានគេកាត់ទោសប្រហារជីវិតដោយព្យួរករ